រឿងនិទានរឿងបណ្ដាសានាងខ្លានិងបុរសកាប់អុសក្នុងការកន្លងទៅហើយនៅក្បែរជើងភ្នំមួយនោះដែលសម្បូរទៅដោយព្រៃព្រឹក្សាក្រាស់ខ្មឹងមានខ្ទមស្លឹកត្នោតតូចមួយដែលរស់នៅកណ្ដាលកណ្ដែងទីនោះជាលំនៅឋានរបស់បុរសកាប់អុសម្នាក់ដែលមានឈ្មោះថាចៅមីនប់ចៅមីនប់ជាបុរសកំព្រាគ្មានសាច់ញាតិបងប្អូនជីវិតរបស់គេពឹងផ្អែកទាំងស្រុងទៅលើពូថៅដងរលែងមួយនិងកម្លាំងញើសឈាមដែលត្រូវចូលព្រៃកាប់អុសយកទៅលក់នៅទីផ្សារដោយយកអង្ករព្រៃដែលមេនំតែងចូលទៅនោះមិនមែនជាព្រៃធម្មតាឡើយអ្នកស្រុកតែងតែហៅព្រៃនោះថាព្រៃហាមឃាត់គេតែងតែឮសូរសម្រែកសត្វព្រៃចម្លែកនិងមានពាក្យចចាមអារាមថាក្នុងព្រៃនោះមានពពួកអមនុស្សនិងសត្វមានឫទ្ធិបារមីសន្ធិដ្ឋនៅទោះបីជាមានការភ័យខ្លាចយ៉ាងណាក្តីក៏ភាពក្រីក្របានបង្ខំឲ្យចៅមេនំត្រូវតែប្រថុយជីវិតចូលព្រៃជ្រៅទៅរាល់ថ្ងៃព្រោះអស់នៅទីនោះត្រូវបានគេកាប់អស់ទៅហើយនៅថ្ងៃមួយនោះគឺខុសប្លែកពីរាល់ដងមេនប់ដែលកំពុងតែរែកអស់ជាយាមប្រញាប់ប្រញាល់រកកន្លែងជ្រកពេលនោះត្រចៀករបស់មេនប់ស្រាប់តែឮសំឡេងក្រហមមួយយ៉ាងកងរំពងដែលជាសម្រែងពោពេញទៅដោយការឈឺចាំនិងឫទ្ធិអំណាចសម្រែងក្រហមនោះធ្វើឲ្យរំជួយដល់ព្រៃព្រឹក្សាមេនប់ក៏មានការភ័យរន្ធត់ប៉ុន្តែដោយសារសេចក្តីចង់ដឹងមេនប់ក៏ស្វាស្វែងទៅរកប្រភពសំឡេងនោះនៅពីក្រោយគុម្ពឫស្សីដ៏ធំមួយចៅមេនប់បានប្រទះឃើញទិដ្ឋភាពមួយគឺឃើញខ្លាធំមួយក្បាលមានសម្បុរពណ៌លឿងទុំលាយនឹងឆ្នូតខ្មៅរលោងមានទំហំប៉ុនកូនគោកំពុងតែដេកត្រដរដោយសារតែជើងមុខរបស់វាបានជាប់នឹងអន្ទាក់ដ៏មុតស្រួចរបស់ព្រិនព្រៃឈាមស្រក់តក់សាមដីអ្វីដែលគួរឲ្យភ្ញាក់ផ្អើលផុតនោះគឺខ្លាធំនោះមានកើភ្នែកពណ៌មាសដែលសម្លឹងមកកាន់មេនំហាក់ដូចជាកំពុងអង្វរកស្វែងរកសេចក្តីសុំមេត្តាមិនមែនជាកើភ្នែករបស់សត្វកាយសាហាវដែលចង់ស៊ីសាច់មនុស្សនោះឡើយរំពេចនោះរឿងដ៏អស្ចារ្យមួយស្រាប់តែកើតឡើងខ្លានោះបានហាមាន់ហើយបញ្ចេញសំឡេងជាភាសាមនុស្សយ៉ាងស្រទន់អោអ្នកកំឡោះដ៏សប្បុរសអើយសូមមេត្តាជួយសង្គ្រោះជីវិតខ្ញុំផងខ្ញុំមិនមែនជាសត្វកាយសាហាវដែលយាយីជីវិតមនុស្សទេខ្ញុំជាម្ចាស់ថែរក្សាព្រៃនេះប្រសិនបើអ្នកជួយដនតាក់នេះខ្ញុំនឹងតបស្នងសងគុណអ្នកវិញមិនឲ្យអ្នកទាស់ចិត្តឡើយមីនុបក៏ស្ទើរតែមិនជឿនឹងត្រចៀកខ្លួនឯងការភ័យខ្លាចក៏នៅតែមានប៉ុន្តែក្តីអាណិតក៏បានហក់ឡើងមកសង្កត់នៅភាពភ័យខ្លាចរបស់មីនុបគេធ្លាប់ជាមនុស្សក្រីក្រកំសត់គេយល់ច្បាស់ពីការឈឺចាំនៅពេលដែលគ្មានអ្នកជួយជ្រោមជ្រែងមីនុបក៏បានទម្លាក់អម្រែកអុសរួចក៏ដើរចូលទៅជិតខ្លាធំនោះនៅពេលដែលជើងបានរួចផុតពីចំណងខ្លាធំនោះមិនបានរត់ចេញឬក៏ខាំមីនុបឡើយវាបានក្រាបក្បាលចុះដល់ដីបន្ទាប់មកពន្លឺពណ៌មាសមួយបានចាំងជះចេញពីរាងកាយរបស់វាត្រឹមតែមួយប្រព្រឹត្តភ្នែក
ខ្លាដ៏ធំគួរឲ្យខ្លាចនោះក៏ស្រាប់តែបាត់រូបរាងទៅដោយคล้ายទៅជាស្ត្រីក្រមុំដ៏មានរូបសម្រស់ស្រស់សភាម្នាក់នាងមានស្បែកសមាត់ខៃសក់ខ្មៅរលោងប្រៀបបានដូចជាសូន្យនិងមានកែវភ្នែកល្អត្រជាក់ត្រជុំនាងក្រមុំនោះបានញញឹមយ៉ាងស្រទន់ហើយនិយាយទៅកាន់មេនំដែលកំពុងអង្គុយផ្លឹកបាត់មាត់បាត់កណែមេនំខ្ញុំឈ្មោះនាងខ្លាខ្ញុំជាទេពធីតាដែលថែរក្សាព្រៃភ្នំនេះដោយសារតែខ្ញុំធ្វេសប្រហែសទើបបានធ្លាក់ចូលក្នុងអន្ទាក់វេទមន្តរបស់ព្រានព្រៃចិត្តអាក្រក់ដែលសំបីតែរិទ្ធបារមីរបស់ខ្ញុំក៏មិនអាចរលាស់បានអ្នកជាមនុស្សមានចិត្តបន់ដែលបានជួយសង្គ្រោះជីវិតខ្ញុំដោយដែលខ្ញុំបានសន្យាខ្ញុំនឹងតបស្នងគុណអ្នកវិញខ្ញុំដឹងថាអ្នករស់នៅយ៉ាងកំសត់រាល់ថ្ងៃចាប់ពីថ្ងៃនេះតទៅខ្ញុំនឹងយល់ព្រមធ្វើជាប្រពន្ធរបស់អ្នកហើយរួមរស់សាងអនាគតជាមួយគ្នាខ្ញុំនឹងនាំមកនៅទ្រព្យសម្បត្តិលាភសក្ការៈនិងសេចក្តីសុខដល់អ្នកប៉ុន្តែរឿងនេះត្រូវតែមានលក្ខខណ្ឌមួយដ៏តឹងរ៉ឹងបំផុតមេនំដែលកំពុងតែលងក្នុងសម្រស់និងក្តីរំភើបក៏បានប្រញាប់ឆ្លើយតបថាទោះជាលក្ខខណ្ឌអ្វីក៏ខ្ញុំយល់ព្រមដែរឲ្យនាងទេពធីតាអើយឯនាងខ្លាក៏បានប្រែទឹកមុខនិងរាងកាយបន្តិចរួចក៏ពោលពាក្យសច្ចៈថាចាំឯនំអ្នកត្រូវតែសន្យាចំពោះមុខទេវតានិងព្រៃភ្នំទាំងអស់ថាអ្នកនឹងមិនប្រាប់នរណាម្នាក់ឡើយអំពីប្រវត្តិពិតរបស់ខ្ញុំអ្នកមិនត្រូវឲ្យនរណាម្នាក់ដឹងថាខ្ញុំធ្លាប់ជាខ្លាឬជាអ្នកដែលផ្ដល់ទ្រព្យសម្បត្តិឲ្យអ្នកនោះទេហើយសំខាន់បំផុតនោះទោះក្នុងកលៈទេសៈណាក៏ដោយអ្នកមិនត្រូវមើលងាយជេរប្រមាថឬរំលឹកអំពីកំណើតសត្វរបស់ខ្ញុំឲ្យសោះប្រសិនបើអ្នកបំពេញសច្ចៈមួយនេះសំបីតែមួយម៉ាត់អ្វីគ្រប់យ៉ាងដែលអ្នកមាននឹងរលាយបាត់បង់អស់ហើយបណ្ដាសាអាក្រក់អំផុតនឹងធ្លាក់មកលើជីវិតអ្នកភ្លាមឯចៅមេនំដោយសេចក្តីត្រេកអរក៏មិនបានគិតវែងឆ្ងាយរួចក៏លើកដៃស្បន់ស្បែថាខ្ញុំសន្យាខ្ញុំស្បន់ឲ្យរន្ទះបាញ់ឲ្យធ្លាក់នរកប្រសិនបើខ្ញុំហ៊ានបំពានពាក្យសន្យានេះខ្ញុំនឹងស្រឡាញ់គោរពនិងថែរក្សានាងអស់មួយជីវិតចាប់តាំងពីថ្ងៃដែលនាងខ្លាចូលមករួមរស់ជាភរិយារបស់មេនប់មកជីវិតរបស់មេនំបដូរពីការកាប់អស់ឯខ្ទមស្លឹកកំសន់ក៏បានប្រែក្លាយជាផ្ទះធំចុងរុកស្រូវមានពេញហោហៀមេប្រាក់ហូរចូលមកដោយចិត្តទឹកបាក់ទំនប់ឯនាងខ្លាតែងតែមានតម្រេះប្រាជ្ញាក្នុងការប្រាប់មេនំឲ្យធ្វើចំនួនជួញដូរដោយមិនចាំបាច់ឲ្យគេទៅកាប់អស់នៅហត់ដូចមុនទេចំណែកឯអ្នកភូមិដែលធ្លាប់តែមើលងាយចៅមេនំឥឡូវនេះបែរជាមកគោរពអាលំតូននិងចង់ធ្វើជាមិត្តភក្តិជាមួយគេគ្រប់គ្នាឯនាងខ្លាក៏ខ្លាយធ្វើជាភរិយារបស់ចៅមេនប់ដ៏ល្អនាងរៀបចំផ្ទះសម្បែងចេះជួយសង្គ្រោះអ្នកក្រីក្រនិងតែងតែអប់រំទូមានស្វាមីឲ្យប្រកាន់ខ្ជាប់នៅសីលធម៌និងការសណ្ដោប្រណីប៉ុន្តែរយៈពេលផុតទៅ5ឆ្នាំក្រោយមកទ្រព្យសម្បត្តិនិងអំណាច
ក៏បានចាប់ផ្ដើមបំពោលគំនិតរបស់ចៅមាណពពីបុរសដែលធ្លាប់តែក្រីក្រសុភាពរាបសារចេះដឹងគុណចៅមាណពចាប់ផ្ដើមប្រែក្លាយជាមនុស្សអួតអាងក្រអឺតក្រទមនិងចូលចិត្តដើរលេងផឹកស៊ីជាមួយនឹងមិត្តភ័ក្តិអាក្រក់គេចាប់ផ្ដើមភ្លេចនៅអតីតកាលដ៏កំសត់របស់ខ្លួនហើយក៏ចាប់ផ្ដើមភ្លេចពីគុណបំណាច់របស់ភរិយាដោយជារឿយៗគេតែងតែស្ដីបន្ទោសនាងខ្លាដោយគ្មានហេតុផលនៅពេលដែលនាងហាមឃាត់មិនឲ្យគេលេងល្បែងឬផឹកស្រាស្រវឹងឯនាងខ្លាតែងតែអត់ធ្មត់នាងសម្រក់ទឹកភ្នែកស្ងាត់ព្រោះនាងបានផ្ដល់ក្តីស្រឡាញ់ពិតប្រាកដទៅឲ្យចៅមាណពបាត់ទៅហើយនាងតែងតែរំលឹកគេដោយសំឡេងស្រទន់ថាណែបងមាណពអើយសូមបងកុំភ្លេចខ្លួនកុំភ្លេចពាក្យសម្បត្តិរបស់យើងសេចក្តីសុខមិនថិតថេរទេប្រសិនបើយើងខ្វះសីលធម៌ប៉ុន្តែពាក្យសម្ដីទាំងនេះបានធ្វើឲ្យចៅមាណពគេកាន់តែធុញថប់និងខឹងសម្បាទៅវិញរហូតមកដល់យប់មួយនោះមាណពបានរៀបចំពិធីជប់លៀងយ៉ាងធំដុំនៅឯផ្ទះរបស់ខ្លួនដើម្បីបង្អួតមិត្តភក្តិដែលជាអ្នកមានរបស់គេស្រាជាច្រើនពាងក៏ត្រូវបានកោះផាំងសាច់សត្វរាប់សិបក្បាលក៏ត្រូវបានកាប់ចម្អិនមាណពស្រវឹងជោគជាំនិយាយបបាច់បបោចអួតពីទ្រព្យសម្បត្តិនិងអំណាចរបស់ខ្លួនឯមិត្តភក្តិម្នាក់ដែលច្រណែននឹងមាណពបាននិយាយបញ្ចុះបញ្ចូលថាអោលោកបងសេដ្ឋីមាណពអ្វីដែលលោកមានរាល់ថ្ងៃនេះគឺវាពិតជាអស្ចារ្យណាស់ប៉ុន្តែខ្ញុំលើគេនិយាយដើមរបស់បងថាលោកខ្លាចប្រពន្ធណាស់មែនទេហើយគេថែមទាំងសង្ស័យថាទ្រព្យសម្បត្តិទាំងអស់នេះគឺប្រពន្ធរបស់លោកជាអ្នករកមកឲ្យទេតើលោកគ្រាន់តែជាអ្នកកាប់អុសដែលធម្មតាម្នាក់តែប៉ុណ្ណោះពីមុនមកតើប្រពន្ធលោកមានប្រវត្តិពីណាឲ្យពិតប្រាកដទៅពាក្យបញ្ឆេះបញ្ឈួរនេះបានចាក់ចំចំណុចខ្សោយនិងសេចក្តីអំនួនរបស់មាណពយ៉ាងខ្លាំងដោយសារតែជាតិស្រាបញ្ជ្រាបបូករួមនិងកំហឹងដែលចង់ឈ្នះមាណពក៏បានទះទុកយ៉ាងខ្លាំងរួចក្រោកឈរឡើងរួចក្រស្រែកក្តែងនៅចំពោះមុខញៀវទាំងអស់ថាចុះពួកឯងដឹងអីក៏មកនិយាយថាខ្ញុំពឹងប្រពន្ធនាងនោះគ្មានតម្លៃអ្វីអស្ចារ្យឡើយនាងគ្រាន់តែជាសត្វសាហាវជាសត្វខ្លាព្រៃដែលជាប់អន្ទះរងចាំតែសេចក្តីស្លាប់តែប៉ុណ្ណោះបើគ្មានដៃខ្ញុំដែលជាអ្នកជួយសង្គ្រោះទេនោះនាងប្រកាសជាស្លាប់បាត់ទៅហើយនាងជាអ្នកជំពាក់គុណរបស់យើងទើបបានជាត្រូវបម្រើយើងនិងរកទ្រព្យសម្បត្តិទាំងនេះមកសងគុណយើងនាងគ្រាន់តែជាសត្វដែលឆានសោះគ្រាន់តែសម្ដីនេះរបូតចេញពីមាត់មាណពភ្លាមនៅពេលនោះសំឡេងរាំច្រៀងក៏បានស្ងាត់ជ្រងំគ្មាននរណាម្នាក់ដែលហ៊ាននិយាយដកដង្ហើមឡើយភ្លាមនោះខ្យល់គួចយ៉ាងខ្លាំងក៏បានបក់បក់ចូលមកក្នុងផ្ទះធ្វើឲ្យភ្លើងគោមទាំងអស់រលត់ងងឹតស្លុងមេឃដែលស្រឡះល្អក៏ស្រាប់តែមានសំឡេងរន្ទះបាញ់ហាក់បីដូចជារំជួយផែនដីយ៉ាងខ្លាំងចំណែកឯទ្វារផ្ទះក៏បានរបើកយ៉ាងខ្លាំងនាងខ្លាបានដើរចេញមកពេលនេះនាងមិនមែនជានារីដ៏ទន់ភ្លន់ទៀតនោះទេទឹកមុខរបស់នាងគឺពោពេញទៅដោយកំហឹងដ៏គួរឲ្យខ្លាចបំផុត
និងទឹកភ្នែកហូរស្រក់កាត់ថែនពាល់ដែលជានិមិត្តរូបនៃការខូចចិត្តយ៉ាងជ្រាលជ្រៅកែវភ្នែកពណ៌មាសរបស់នាងតែពេលនេះក៏ឡើងក្រហមទុំដូចជារងើកភ្លើងនាងខ្លាក៏បានសម្រែកឡើងថាណែចៅមេនំអ្នកបានបំពេញពាក្យសច្ចាអ្នកបានមើងងាយក្តីស្រឡាញ់និងសេចក្តីស្មោះត្រង់របស់ខ្ញុំអ្នកវង្វេងនឹងអំណាចរហូតហ៊ានប្រមាថនៅជាតិកំណើតរបស់ខ្ញុំមេនប់ពេលនេះទើបតែស្វាងស្រាគេដឹងខ្លួនថាគឺបានធ្វើខុសយ៉ាងធ្ងន់ធ្ងរចៅមេនំក៏ប្រញាប់លុតជង្គង់អង្វរថាអ្នកអនខ្លាបងខុសហើយបងផាក់ស្រវឹងបងនិយាយដែលមិនបានគិតចូលសូមអូនអត់ទោសឲ្យបងផងឯនាងខ្លាក៏ស្រែកក្រហមថាវាហួសពេលហើយរាងកាយរបស់នាងគឺចាប់ផ្ដើមប្រែប្រួលស្បែកដែលសមាត់ខៃក៏ចាប់ផ្ដើមដោះរោមពណ៌លឿងនិងឆ្នូនខ្មៅខ្មៅក្រចកដៃក៏ប្រែជាក្រញាំដ៏មុតស្រួយឯថ្មិញក៏ប្រែទៅជាចង្កូមដ៏មុតស្រួយត្រឹមតែមួយរយៈនាងបានប្រែក្រឡាជាខ្លាធំដ៏កាយសាហាវដោយពីការថ្ងៃដំបូងឯអ្នកភូមិនិងមិត្តភក្តិរបស់មេនំក៏នាំគ្នារត់បាត់ជើងសព្រានហើយស្រែកឆោឡោពេញភូមិខ្លាធំនោះបានសម្លឹងមើលមេនំដោយក្រសែភ្នែកស្អុកពើមរួចបញ្ចេញសូរបណ្ដាសាដល់កងរំពងថាដោយសារតែភាពក្រអឺតក្រទមនិងការរមិលគុណរបស់អ្នកទ្រព្យសម្បត្តិដែលកើតចេញពីការតបស្នងរបស់ខ្ញុំនឹងត្រូវរលាយคล้ายទៅជាផេះផង់ផ្ទះនេះនឹងคล้ายជាគំនរឈើពងចំណែកឯខ្លួនអ្នកនឹងត្រូវបាត់បង់ស្មារតីคล้ายជាមនុស្សឈួតវង្វេងត្រូវដើររើសសម្រាមនិងសុំទានគេស៊ីពេញមួយជីវិតបរិប្រឹក្សានិងបរិស័ទមិនឲ្យអ្នកជន់កសិផលអ្នកនឹងត្រូវក្រៀមស្វិតនេះជាតម្លៃដែលអ្នកត្រូវបង់សម្រាប់មនុស្សរមិលគុណនិយាយចំខ្លាធំនោះក៏បានលោតចេញតាមបង្អួញបាត់ខ្លួនចូលទៅក្នុងព្រៃជ្រៅជារៀងរហូតគ្រាន់តែខ្លាធំនោះបាត់ខ្លួនភ្លាមបណ្ដាសាក៏បានចាប់ផ្ដើមធ្វើការភ្លាមក៏ស្រាប់តែមានរន្ទះបាញ់ចំកណ្ដាលភូមិបង្កទៅជាភ្លើងឆេះយ៉ាងសន្ធោសន្ធៅឯមេប្រាក់ត្បូងពេញស្រាអង្ករក៏ត្រូវបានភ្លើងឆេះរលាយបាត់បង់ទៅគ្មានសល់មេនប់ជាយាមលោកដៃទៅកាយយកមាសប៉ុន្តែរាល់ពេលដែលគេប៉ះមាសទាំងនោះក៏ប្រែទៅជាផេះនិងឯកសាច់លុះព្រឹកឡើងអ្វីដែលនៅសេសសល់គឺត្រឹមតែគំនរតែប៉ុណ្ណោះមេនំដែលធ្លាប់តែស្លៀកពាក់ហូបផាមួងពេលនេះមានត្រឹមតែខោរហែកប្រឡាក់ផេះដោយសារតែការតក់ស្លុននិងការបាត់បង់ទ្រព្យសម្បត្តិនិងប្រពន្ធក្នុងពេលតែមួយបូករួមនឹងអំណាចនៃបណ្ដាសាមេនប់បានបាត់បង់សតិស្មារតីទាំងស្រុងគេខ្លាយជាមនុស្សឈួតវង្វេងសក់កន្ទ្រើងដើរដេកតាមចិញ្ចើមផ្លូវរាល់ថ្ងៃគេតែងតែដើរកាន់ពូថៅដងរលីងដែលឆេះសល់ពាក់កណ្ដាលហើយដើររអ៊ូតែម្នាក់ឯងហើយរកតែនាងខ្លាពេលគេដើរចុះព្រៃសត្វល្អិតក៏ខាំទិញដើមឈើបាក់សង្កន់មានព្រៃណាផ្ដល់ចម្រងឬអនុញ្ញាតឲ្យគេកាប់អូសបានទៀតឡើយឯមិត្តភក្តិដែលធ្លាប់តែហែហមពេលនេះបែរជាខ្ពើមរអើមនិងដេញវាយគេដូចជាសត្វឆ្កែអនាថាជីវិតចុងក្រោយរបស់ចៅមេនប់ក៏ត្រូវស្លាប់យ៉ាងវេទនាបំផុតនៅក្បែរនឹងគែមព្រៃដោយគ្មានអ្នកណាអើពើនោះឡើយ
តែនេះជាគំរូអាក្រក់មួយបន្សល់ទុកឲ្យអ្នកស្រុកជំនាន់ក្រោយបានឃើញអំពីផលកម្មនៃការបំពេញពាក្យសម្បត្តិដែលរស់នៅខ្វះសីលធម៌រឿងនិទានបណ្ដាសានាងខ្លានិងអរកាប់អង្គក៏បានផ្ដល់នូវតម្លៃអប់រំជ្រាលជ្រៅសម្រាប់ជីវិតប្រចាំថ្ងៃដូចជាទី1សេចក្តីរមិលគុណដោយតែមេនំបានបំភ្លេចគុណនាងខ្លាដែលបានផ្ដល់ទ្រព្យសម្បត្តិឲ្យខ្លួនការមិនដឹងគុណនិងប្រមាថអ្នកមានគុណនឹងនាំមកនូវការវិនាសហិនហោចនៅទីបញ្ចប់ទី2ការរក្សាពាក្យសច្ចៈឬពាក្យសន្យាពាក្យសម្ដីដែលសន្យាហើយគឺត្រូវតែគោរពនិងអនុវត្តឲ្យបានការបំពានលើសម្បត្តិមិនត្រឹមតែបាត់បង់ទំនុកចិត្តពីអ្នកដទៃទេតែអាចនាំមកនូវគ្រោះថ្នាក់មកដល់ខ្លួនឯងថែមទៀតផងទី3ទ្រព្យសម្បត្តិនិងអំណាចអាចធ្វើឲ្យមនុស្សវង្វេងនៅពេលដែលមនុស្សក្រីក្រគេជាមនុស្សដែលល្អប៉ុន្តែពេលមានទ្រព្យសម្បត្តិគេប្រែជាអួតអាងក្រអឺតក្រទមនិងមើលងាយអ្នកដទៃដោយហើយសូម្បីតែប្រពន្ធខ្លួនឯងនេះបញ្ជាក់ថាមនុស្សត្រូវតែចេះគ្រប់គ្រងចិត្តទោះបីជាមានទ្រព្យសម្បត្តិហូរហៀរក៏ដោយក៏ត្រូវតែរក្សាចិត្តសុភាពរាបសារមិនត្រូវឲ្យទ្រព្យសម្បត្តិនោះមកទិញមនសិការរបស់យើងឡើយទី4ការសាប់គប់មិត្តមនុស្សខូចអនាគតនិងបែកបាក់គ្រួសារដែលមួយចំណែកធំក៏ដោយសារតែការចង់អួតអាងនិងចង់យកឈ្នះចាញ់របស់សម្ដីមិត្តអាក្រក់ការជ្រើសរើសមិត្តដើម្បីរាប់អានគឺជារឿងសំខាន់គួរជៀសវាងមិត្តដែលនាំយើងទៅរកសេចក្តីវិនាសទី5កំហឹងមួយពេលបំផ្លាញអនាគតមួយជីវិតដោយសារតែកំហឹងនិងភាពស្រវឹងត្រឹមតែមួយពេលមេនប់បាននិយាយពាក្យដែលមិនគួរនិយាយធ្វើឲ្យគេបាត់បង់អ្វីៗគ្រប់យ៉ាងការចេះគ្រប់គ្រងអារម្មណ៍និងការគិតគូរមុននឹងនិយាយនោះគឺជាអាវុធដ៏មុតស្រួចដើម្បីការពារខ្លួនយើងចាកចេញអំពីវិបដិសារីរឿងនិទានរឿងបណ្ដាសានាងខ្លានិងបរោះកាប់អង្គចប់ដោយបរិបូរណ៍រឿងអាខ្វាក់អាខ្វិនកាលពីព្រេងនាយមានមនុស្សពីរនាក់ម្នាក់ខ្វាក់ម្នាក់ខ្វិននៅខ្ញុំចិនទាំងពីរនាក់អស់អ្នកស្រុកគេហៅថាអាខ្វាក់អាខ្វិនប៉ុន្តែនៅម្ចាស់ដោយខ្លួនអាខ្វាក់នៅនឹងចិនផ្ទះមួយឯអាខ្វិននៅនឹងចិនផ្ទះមួយទៀតជិតគ្នាអាខ្វាក់អាខ្វិនក៏យកគ្នាជាសម្លាញ់ឯអាខ្វាក់នៃទាំងពីរមើលមិនឃើញអាខ្វិនជើងទាំងពីរដើរមិនរួចបើនឹងទៅណាបានតែរកលគូតចិនជាម្ចាស់ប្រើអាខ្វាក់អាខ្វិនគ្មានប្រណីអាណិតថាខ្វាក់ថាខ្វិនសោះអាខ្វាក់អាខ្វិននឿយលំបាកណាស់ក៏គិតគ្នាថាយើងនឿយហត់លំបាកណាស់នឹងទ្រាំនៅជាមួយខ្ញុំចិននេះមិនបានទេមានតែយើងគិតរត់ហើយអាខ្វាក់ក៏សួរអាខ្វិនថាបើដូច្នោះយើងនឹងគិតដូចម្ដេចអាខ្វិនក៏ឆ្លើយថាអញឃើញទូកគេនៅកំពង់នោះមានយើងត្រូវរត់ទៅដោយទូកនោះទើបរួចអាខ្វាក់អាខ្វិនគិតគ្នាព្រមហើយលុះដល់យប់ក៏បបួលគ្នាចុះទៅកំពង់ហើយចេញទូកពីកំពង់ទៅប៉ុន្តែអាខ្វាក់អាខ្វិនជាមនុស្សមិនចេះអុំទូកក៏អង្គុយម្នាក់ឯក្បាលម្នាក់ឯកន្សែងឈមមុខតគ្នា
có prăng tục từ quá mơ mình khởi khuẩn chứ mình nút mình đại tục xót hai dục ngọn ngất mơ mình khởi có kết man khá tục lươn từ một tại tú có chết tại vợ nó trắng con phung đồ ai lúc dù tử đòi bẹ đã tiến lứ xông lên sạch họ dũng khoa này dây nhiệt hà giếng prăng tục lãng đỏ cần lái ân lông họ hài khuẩn có khóm tự tiến lục đò mòn đồ nghiễu hai nị dây nhiệt hà giếng chất đo sọc kỳ hải prăng lãng cái tam toàn khuẩn có prăng lục trá tam mòn đồ nghiễu của có xùm lấy tàu vài dũng rút cấp lư sáng về cài khuẩn con nị dây prap tới hà đối chỉ cầm bông tè chướng lục lự bình tĩnh lãng mà chắc cho một đòn tấn khơi khuẩn ông cúi tụ cho một tụ nghĩa hai kế hai ai tụ cho món từ khi đằng thả khuẩn cử đốt con tái cái kịch hà tá vừa nâng rụt tờ ná bao việc khuẩn đôi nè kế có ao là từ tè vĩnh kia mình bán chơi về tì khuẩn có tên nữ đôi bị đàm bình lúc nơi dù tới khuẩn họ bỏ buộc nề rụt tiến khuẩn nơi dây nâng thà dương rụt mặt đòn này tiến công oi mình chắc khi tam toàn giếng công từ trường tất từ trường cục bình có slide thà từ đây mình đến nâng bán bà trường cục núng và anh khuẩn nâng rút tờ nà rối khuẩn có slide thà này anh cầm prôi chân anh chỉ lựa anh trên nhẹ bằng hành lời khuẩn kịch nia prom hái lúc đo dục ngặt kệ đầy lụa lược khuẩn chỉ lược mà đầm bầy oi bằng hành lời nâng đà từ mà chán lục bật lãng mình khơi khuẩn đừng thà khuẩn rốn còn tái con kịch hà mình nụ khuẩn tao vừa đừng rút tờ nà rối kỳ co mến tới tạm đài khuẩn có không rút từ bị bịch ngấy có bán đo sọc mùi sọc núng mến khla xa hảo nẹ sọc kỳ hàm prám con trai kịch hà rồi lục dục ngọn nghịch hải cùng lấy nơi ấy lại là khuẩn tự đo sọc núng chuồn chìa rồi lục dục ngọn nghịch rối có kịch nhiệt hà dần đo sọc kỳ hải bá đôi nét dần kịch thua sải chốt ta dần bàn nâng quả nâng rồi nó có bay cô bị ná ta nâng thua sải nâng kỳ bán miền tài dương tự lùi kế từ bàn khuẩn có bên chè khoát ở đại chốt từ phòng kế ở nạ sọc kỳ khởi kế prap thà sọc ní miền khla xả hào ná khuẩn có slide làng thà khề mình khlá tức khlá có chuôn chì mốt lục khám cố bên hồ đài đò lư thà khề mình khlá tức có tức nê thà bị đá khi khai tại ảnh ấy lấy mình khề xanh thì khlá chương ảnh từ tiến anh mình đài khởi mình đài lừa sót từ khề này bà được nè anh chăm lột mớ ở khơi cho ba bạc còn khuẩn khơi cào cổ kế rối có prap thà nè anh từ lùi cổ chốt anh chăm ấy nơi cào rồi bọn này
អាខ្វាក់ក៏ដាក់អាខ្វិនចុងហើយដើរស្ទាបចូលទៅនោះជន់ជាជួបនឹងសត្វខ្លាឃើញអាខ្វាក់គិតស្មានថាជាក្លេក៏ខ្លាចមិនហ៊ានកំរើកខ្លួនអាខ្វាក់ស្ទាបអស់ទាំងខ្លួនខ្លារួចគិតស្មានថាគោហើយស្ទាបទៅលើក្បាលខ្លាមិនឃើញស្នែងនឹកអត់ថាគោនេះស្នែងនប់ធាត់ល្អណាស់អញទុកជាអនុកូនក្រោលអាខ្វាក់ក៏ចាប់ទាញខ្លាដឹកយកមកនឹងខ្លោះឯសត្វខ្លាក៏គិតខ្លាចអាខ្វាក់ដោយស្មានថាក្លេអាខ្វាក់ធ្វើមិនដេញក៏ចេះតែទៅតាមអាខ្វាក់ដើរមកដល់ក្រៅរបងហើយប្រាប់ទៅអាខ្វិនឲ្យយកកន្លោះមកនឹងខ្លោះអនុកូនក្រោលអាខ្វិនឃើញហើយក៏ប្រាប់អាខ្វាក់ថាយីអាខ្វាក់ខ្លាទេវើយអាខ្វាក់ក៏ឆ្លើយថាបើឯងខ្លាចឯងឲ្យកន្លោះមកអញនឹងចាក់ច្រមុះយកទៅភ្ជួរស្រែឯអាខ្វិនក៏ហុចកន្លោះទៅឲ្យអាខ្វាក់បានកន្លោះហើយក៏ចាក់ច្រមុះខ្លាឯខ្លាឈើច្រមុះត្រង់មិនបានក៏ស្ទុះច្រឡោតស្រែកឮតែរោមហើយរត់ទៅក្នុងពេលនោះអាខ្វិនខ្លាចស្ទើរនឹងស្លាប់ប៉ុន្តែអាខ្វាក់មិនព្រមក៏ចេះតែទន្ទេញថាស្ដាយអនុកូនក្រោលអញថតល្អណាស់ហើយក៏ទៅតាមលុះទៅដល់កណ្ដាលស្រែបានឃើញខ្ទមស្រែគេមួយមានតាំងរនាស់ហើយឃើញអណ្ដើកមួយអាខ្វិនឃើញហើយនិយាយប្រាប់អាខ្វាក់ថាយីអាខ្វាក់មានខ្ទមស្រែគេហើយមានខ្សែពួរនិងចង្អេរសន្ធឹកផងអាខ្វាក់ក៏ប្រាប់ថាចេះតែយកឲ្យអស់អាខ្វិនប្រកែកថាយកធ្វើអីធ្ងន់ឥតអំពើអាខ្វាក់ក៏តបមកវិញថាធ្ងន់អីឯងធ្ងន់តែអញទេចេះតែយកទៅហើយអាខ្វាក់អាខ្វិនក៏យករបស់ទាំងអស់មានបាយមួយឆ្នាំងដែលគេដាំទុកនៅជើងក្រានផងអាខ្វិនលាកាន់យករបស់សពគ្រប់អស់ហើយក៏ឡើងជិះលើអាខ្វាក់ទៀតអាខ្វាក់ជាមនុស្សមានកម្លាំងខ្លាំងក៏យករបស់ទាំងអស់ទៅលុះដើរចូលព្រៃលេចវាទៅត្រាតែភ្លឺបានជួបមនុស្សម្នាក់គេមកយកឃ្មុំអាខ្វិនឃើញហើយក៏ប្រាប់អាខ្វាក់ថាណែវើយមានគេមកយកឃ្មុំអាខ្វាក់លឺហើយក៏ស្រែកហៅទៅអ្នកយកឃ្មុំថាណែអ្នកយកឃ្មុំចែកឃ្មុំគ្នាស៊ីផងឯអ្នកយកឃ្មុំក៏ឆ្លើយថាគ្នាស៊ីតែទឹកទេទុកកាក់ឲ្យឯងចុះហើយអ្នកយកឃ្មុំក៏ដោះទុកសត្វធំដាក់បំពង់ចុកចិនយកទៅឲ្យអាខ្វាក់កាន់យកទៅលុះដើរលេចវាចូលព្រៃថ្ងៃណាស់ហើយឃ្លានបាយទើបបាននិយាយគ្នាថាយើងស៊ីបាយសិនអត់មានកម្លាំងក៏សឹមទៅមុខទៀតអាខ្វាក់ក៏ដាក់អាខ្វិនចុងហើយដាក់របស់ចេញពីខ្លួនយកបំពង់ឫស្សីដែលអ្នកយកឃ្មុំឲ្យនោះដោយស្មានថាជាសាច់ឃ្មុំមកស៊ីនឹងបាយដល់ដកធ្នុកឡើងធំស្អុយលាមកអាខ្វាក់ថាកន្លែងសំណាក់នេះស្អុយលាមកហើយយើងទៅរកដំណាក់ឈប់ឯមុខទៀតអាខ្វាក់ក៏ចុកបំពង់លាមកហើយក៏បបួលអាខ្វិនទៅឈប់ឯមុខទៀតដល់បន្តិចទៅអាខ្វាក់ថាអស់កម្លាំងឃ្លានបាយណាស់រកកន្លែងឈប់ស៊ីបាយអាខ្វិនក៏មើលឃើញម្លុកល្អហើយមានទឹកត្រពាំងល្មមស៊ីបាយអាខ្វិនក៏ទះកំពីងអាខ្វាក់
ឲ្យតម្រង់ចូលទៅកន្លែងម្លប់ឈើនោះឯងលុះដល់ហើយអាខ្វាក់ដកឆ្នុកបំពង់នោះឡើងគិតធំស្អុយទៀនអាខ្វាក់ប្រាប់ទៅអាខ្វិនដូចមុនអាខ្វិនចេះតែស្អុយដូច្នេះឯងពីរបីដងក្រោយទៀនអាខ្វាក់ភ្លានបាយណាស់បបួលអាខ្វិនឈប់ហើយដកធ្នុកបំពង់យកដៃលូកទៅធំស្អុយលាមកក៏ដឹងថាលាមកប្រាប់ទៅអាខ្វិនថាយីអាខ្វិនអាដែងយកមុំនោះវាបញ្ឆោតយើងវាចុះលាមកដាក់បំពង់ហើយចុកមាត់បំពង់ឲ្យមកយើងអាខ្វាក់ខឹងណាស់ក៏លៀងដែររួចហើយស៊ីបាយពីអ្នកនិងអាខ្វិននិយាយគ្នាឡើងថាយើងស៊ីបាយឲ្យមានកម្លាំងរួចហើយយើងទៅតាមសម្លាប់អាចង្រៃដែលវាបញ្ឆោតឲ្យលាមកយើងឲ្យវាស្លាប់កុំឲ្យវាក្រំដើរតែបញ្ឆោតគេដូច្នេះអាខ្វាក់អាខ្វិនស៊ីបាយហើយប្រញាប់ទៅរកអ្នកយកខ្មុំនោះលុះទៅវង្វេងផ្លូវមិនដឹងទៅជានៅឯណាឯអាខ្វាក់ក៏លឺសត្វសសេះវាចោះដើមឈើយកឥណ្ឌាស៊ីក៏គិតស្មានថាអ្នកយកខ្មុំរួចក្រសែកហៅថាឯងនេះមានចិត្តឯងចុះពីលើដើមឈើមកលុះដើរទៅដល់អាខ្វិនប្រាប់ថាណែសត្វសសេះចុះដើមឈើទេមិនមែនជាមនុស្សឯណាអាខ្វាក់អាខ្វិនដើរលេចវាចូលព្រៃលេចព្រៃចូលវាលទៅឆ្ងាយណាស់ក៏បានដល់ស្រុកគេមួយស្រុកនោះឯងមានស្ដេចគង់នៅនោះហើយគឺមានយក្សតែមកស៊ីមនុស្សនៅសាលាថ្ងៃដែលអាខ្វាក់អាខ្វិនទៅដល់នោះស្ដេចឲ្យយកនាងពៅជាព្រះរាជបុត្រីក្រមុំតែមួយហើយក៏ជាបុត្រីសម្លាញ់ប៉ុន្តែយក្សនោះវាចង់ស៊ីនាងពៅបើមិនឲ្យនាងពៅទៅយក្សស៊ីនោះយក្សវានឹងស៊ីមនុស្សក្នុងនគរទាំងនាម៉ឺនទាំងស្ដេចនាងពៅអាណិតអស់រានៅនាម៉ឺននិងស្ដេចបានជាមកឲ្យយក្សស៊ីជួនជាថ្ងៃនោះឯងអាខ្វាក់អាខ្វិនទៅដល់សាលានោះហើយអាខ្វិនប្រាប់អាខ្វាក់ថាយើងដល់សាលាសំណាក់តែគេឈុំយើងក៏ល្មមពេលនឹងឈប់ហើយអាខ្វាក់អាខ្វិនក៏ចូលទៅក្នុងសាលាឯនាងពៅនៅក្នុងស្គងឮមាត់អាខ្វាក់អាខ្វិននិយាយហើយក៏សួរទៅថាចុះអ្នកមកពីណាទៅបិទសាលានេះស្ដេចធ្វើសម្រាប់ដាក់មនុស្សឲ្យយក្សវាស៊ីសពថ្ងៃតែដល់ព្រលឹមយក្សនោះវាហោះមកឮសន្ធឹកដូចជាកវាមកស៊ីមនុស្សនៅសាលានេះឯខ្លួនខ្ញុំមកឲ្យជាចំណីយក្សដូច្នេះចូលអ្នកចេញទៅជាឆាំខំតែនៅមុខជាយក្សវាស៊ីជាចំណីមិនខានឯអាខ្វាក់ហេតុតែជាមនុស្សខ្វាក់ពីកំណើតក៏មិនចេះខ្លាចអ្វីផងមានកម្លាំងខ្លាំងមានរិទ្ធផងឮហើយក៏ឆ្លើយថាខ្លាចអីយក្សនោះបើវាមកយើងមិនចេះចាប់វាឲ្យស្លាប់ទៅនាងឯងនៅឲ្យស្ងៀមចោះរួចយកបាយចំណីចំណុកមកឲ្យយើងស៊ីឲ្យមានកម្លាំងនឹងកាប់យក្សនោះឲ្យស្លាប់នាងរកតែដាវឲ្យមុតល្អយើងនឹងកាប់យក្សនោះឯនាងពៅឮអាខ្វាក់ថាដូច្នោះក៏ប្រាប់ទៅថាបើអ្នកសម្លាប់យក្សនោះបានរបស់ទ្រព្យទាំងប៉ុន្មានដែលគេយកឲ្យយក្សនោះខ្ញុំជូនអ្នកទាំងអស់អាខ្វាក់បានឮដូច្នោះក៏អរណាស់បង្គាប់ទៅអាខ្វិនថាណែអាខ្វិន
anh chập rịp trong bài chùm này chùm nóng dốc một ỏi anh xí ỏi về miền cầm lãng nâng á xâm lập dạ nốt quán lư nâng bờ thả dạ về nâng một xí bọc thấy sơ nâng sạc khoát xì bài sạch hải có bật về sở lá tăng ỏ lúc đo lục ngờ nghịch bình tĩnh là món về lìa dạ một xì mình nóng dạ hoặc một lữ sinh thực đôi chụp chúng loạn tố tăng đầy quán thầy ná sơ nâng lịch ách lịch nồn nâng bớ có sinh lọc lịch nông scon khoát lữ sinh thực dạ mốt có mình khai xóm có ông cưới nơi một vỉa lúc đòi dạ một hải thấy vỉa sợ làm bánh dạ nóng có sài sinh thoát đôi rừng tè thà chốt nôn nà bật vía sợ là ảnh khoát mình lại sải cho to bình thà ánh trên nè bật vía sợ lá ánh thực lại ấy ấy dạ nóng có sài thà chốt mà được một bình ná ấy có chật hồng đỏ mà lé ánh xong mưa cloud anh còn ná cho bạn cho ấy chật hồng đỏ mà lắng khoát có bỏ chân ấy krang thông tờ oi dạ nóng vía mơ chân ấy hải và kết nông chật hà gì làm anh lì thông nè xóm luôn vía thông chiêng luôn anh phải chết nô thà và khá anh thông còn nóng cho chạy ấy bị thông còn ná khoát có bọn đá tờ ao dạ mờ dạ sman thà chỉ chạy mến hai kết nông chật hà chạy về thông còn ná xóm luôn vía thông mền dạ nóng có số được tiệt hà cho rùm trường ấy thông còn ná khoát có bó buộc sải đại kiệt đẹp có bấy tờ áo dạ mơ khơi hai thà nít rùm trường ánh còn nè dạ nông có phật phẩy hai rốt trở lắp từ vinh khoát khuẩn có práp tới nâng bờ thà dạ vì từ lắp từ vinh hài bất việc lại chữ ba đôi nét nâng mình giác một tiết rời tí nâng bớ có cáo bị thầy sẵn lọp lãng làm tay cánh khoát hà nâng miến dạ nhì mùi tiến dục ẩn tách về nâng một khoát lưu nâng bờ prap đôi nóng có prap tới khoan thà nè khoắn ánh rực đại muối ai một thông vén để mốm nâng cầm lăng rồi bỏ anh khoắn từ rực đá oi khoát lùi dục dù mình tay tử dạ nhí vừa họ món lưu sinh thức đôi chụp cò khoát lưu sinh thức dạ một đôi nóng có chó canh đáy hai chám nơ mọt vỉa bật về tống lúc dạ nô cho một đo hải về tràn vỉa hái ở có cho một khuẩn lưu sinh thức dạ tràn vỉa có cắp màn tử trời co dạ nóng đại slap nơi tin nụ anh khoan đằng thả dạ slap hải có bộ buộc nề dọc rọt mía bạc nông từ lục bật lãng khoát có đắc khoan lược hái đa từ lục khơi tam có sang mũi có prap khoát ở chỗ tên nâng trái nó bọt nè lúc đo hải khoát có đắc khoan trống vì lược cỏn dọc ở bó một trái nè khoan châm mê châm nấy rồi bỏ lõ nơi một luồn cross có đắc nơi một khoát hai xua tới khoát hà ánh dọc rồi bỏ khang một ánh rồi bỏ khang một anh khoát mình bạch nhá kết hà khuẩn vì chốt rồi bỏ cross đã một luồn có práp ta khoan hà anh dọc rồi bỏ nơi một anh
អាខ្វិនដឹងថាអាខ្វាក់យករបស់ល្អក៏ប្រាប់ទៅអាខ្វាក់ថាចាំអញចែកម្ដងទៀតចែកមុននោះមិនស្មើគ្នាទេហើយអាខ្វិនក៏យករបស់ចែកម្ដងទៀតដល់ចែកក្រោយទៀតអាខ្វិនយករបស់ល្អដាក់នៅមុខអាខ្វាក់ហើយសួរថាណែអាខ្វាក់ឯងយករបស់ខាងណាអាខ្វាក់គិតថាម្ដងនេះអាខ្វិនយករបស់ល្អមកដាក់នៅមុខខ្លួនហើយយកដៃស្ទាបរបស់នៅចំពោះមុខនោះក៏ប្រាប់តាខ្វិនថាអញយករបស់នៅចំពោះមុខអញអាខ្វិនឃើញអាខ្វាក់បានរបស់ល្អក៏ឆ្លើយឡើងថាចែកមិនត្រូវទេអញចែកម្ដងទៀតអាខ្វាក់ឆ្លើយថាឯងចែកខ្លួនឯងហើយឯងថាមិនត្រូវទៀតអាខ្វិនក៏យករបស់ចែកជាថ្មីទៀតហើយឲ្យអាខ្វាក់ថាដូចពីមុនឯអាខ្វាក់ក៏ថាត្រូវតែលើរបស់ល្អអាខ្វិនប្រាប់អាខ្វាក់ថាមិនត្រូវទេចែកម្ដងទៀតអាខ្វាក់អាខ្វិនប្រកែកគ្នាទៅវិញទៅមកពេលនោះផ្លែក្រសាំងក៏ជ្រុះមកត្រូវក្បាលអាខ្វាក់គិតស្មានថាអាខ្វិនវាយក៏ឆ្លើយថាឯងនិយាយត្រឹមតែមាត់មិនអស់ចិនក៏ដៃដល់ផងទៀតហើយអាខ្វាក់ក៏ស្ទុះទៅធាក់អាខ្វិនតតែខ្វិនត្រង់ដៃត្រង់ជើងទាំងអស់ឯអាខ្វិនក៏ស្ទុះទៅដល់អាខ្វាក់ត្រូវភ្នែកនេះក៏ជាភ្លឺពីឡើងទៅអ្នកទាំងពីរក៏បបួលគ្នាចែករបស់តាមល្អតាមអាក្រក់ស្មើគ្នាទាំងពីរនាក់ហើយក៏បបួលគ្នាដែរទៅទៀតនិយាយពីនាងពៅការក្រោយអាខ្វាក់អាខ្វិនទៅដល់ព្រឹកភ្លឺមែនតែនអស់មនុស្សម្នាគេមកមើលនាងពៅនៅសាលាឃើញនាងនៅរស់យៈពុំស៊ីបានឃើញតែយៈស្លាប់ចង្ក្រាងនៅមាត់ទ្វារអស់មនុស្សម្នាគេទៅក្រាបទូលស្ដេចតាមដំណើរឯស្ដេចទ្រង់ឲ្យយកនាងពៅពីក្នុងស្គរមកទ្រង់មានប្រតិត្រេកអរណាស់ព្រោះព្រះរាជធីតាបានរួចពីស្លាប់ទ្រង់ក៏មានព្រះបន្ទូលសួរនាងពៅថាចុះហេតុដូចម្ដេចបានជាកូនរួចពីស្លាប់ហើយឃើញតែយៈស្លាប់ទៅវិញនាងពៅក៏ក្រាបទូលព្រះបិតាទៅតាមដំណើរសពគ្រប់ព្រះរាជបិតាបានឮព្រះរាជធីតាក្រាបទូលដូច្នេះទ្រង់ក៏ឲ្យបែកងរកអ្នកណាដែលសម្លាប់យៈនោះទ្រង់នឹងព្រះរាជទាននៅព្រះរាជធីតាជាប្រពន្ធហើយក៏ឲ្យសោយរាជ្យឯអ្នកបាយកងទៅក្នុងស្រុកតូចធំទៅជួបនឹងចៅខ្វាក់ចៅខ្វិនហើយចៅខ្វាក់ចៅខ្វិនក៏សួរថាចុះមានកលយុគយៈអីបានជាស្ដេចឲ្យបាយកងអ្នកបាយកងប្រាប់ថាស្ដេចឲ្យបាយកងរកអ្នកសម្លាប់យៈនឹងយកទៅឲ្យសោយរាជ្យចៅខ្វាក់ចៅខ្វិនឮហើយក៏ត្រេកអរណាស់ប្រាប់ថាខ្ញុំនេះហើយជាអ្នកសម្លាប់យៈកាលពីដើមខ្ញុំខ្វាក់ខ្វិនឥឡូវខ្ញុំជាហើយមិនជឿសោតមានទាំងរបស់ដែលខ្ញុំយកមកជាសង្កត់ផងឯអ្នកបាយកងក៏នាំចៅខ្វាក់ចៅខ្វិនទៅថ្វាយស្ដេចលុះទៅដល់ហើយចៅខ្វាក់ចៅខ្វិនយកទាំងរបស់ទាំងយកមកពីសាលាចូលទៅគាល់ស្ដេចគ្រាន់ជាសម្គាល់ចៅខ្វាក់ចៅខ្វិនក៏ក្រាបថ្វាយបង្គំស្ដេចទ្រង់មានព្រះបន្ទូលសួរថាចុះជាឯងឬដែលជាអ្នកសម្លាប់យៈចៅខ្វាក់ចៅខ្វិន
ក៏ក្រាបទូលតាមដំណើរសពទ្រង់អាស្ដាញ់ទ្រង់ហៅនាងពៅមកមើលហើយទ្រង់ក៏សួរថាចៅនេះឬដែលសម្លាប់យ៉ានាងពៅក៏ក្រាបទូលថាអ្នកនេះហើយដែលសម្លាប់យ៉ាប៉ុន្តែកាលពីមុនគាត់ខ្វាក់ខ្វិនឥឡូវនេះមិនខ្វាក់ទេស្ដេចទ្រង់ជ្រាមទ្រង់សំនាងពៅឲ្យជាយាចៅខ្វាក់ឲ្យសាយរាជជំនួសព្រះអង្គលុះដល់ចៅខ្វាក់ក៏បានសោយរាជហើយឲ្យចៅខ្វិនធ្វើជាឧបរាជត្បិតជាមនុស្សកំសត់កំរផងគ្នាក៏បានសេចក្តីសុខរៀងដរាបតទៅរឿងអាខ្វាក់អាខ្វិនចប់ដោយបរិបូរណ៍រឿងកុមារសវណ្ណក្មេងវ័នតស៊ូខ្លាចជាមហាសេដ្ឋីកាលពីព្រេងនាយដោយយូរលងណាស់មកហើយនៅក្នុងភូមិស្រុកមួយដែលស្ថិតនៅឆ្ងាយដាច់ស្រយាលពីទីក្រុងមានវត្តអារាមមួយឈ្មោះថាវត្តសន្តិវ័នវត្តនេះមានទីធ្លាធំទូលាយពោពេញទៅដោយដើមឈើធំធំពិសេសគឺដើមពោធិ៍ដ៏ធំមួយដើមនៅមុខព្រះវិហារដែលជាម្លប់ត្រជាក់ត្រជុំសម្រាប់អ្នកស្រុកភូមិនៅក្នុងវត្តនេះមានក្មេងប្រុសកំព្រាម្នាក់មានឈ្មោះថាសូវណ្ណសូវណ្ណក្លាយជាក្មេងកំព្រាពុកម្ដាយតាំងពីអាយុនៅ5ឆ្នាំដោយសារជំងឺរាតត្បាតនៅក្នុងភូមិដោយក្តីអាណិតអាសូរព្រះចៅអធិការវ័នព្រះអង្គព្រះនាមធម្មបាលក៏បានយកកុមារនេះមកចិញ្ចឹមបីបាច់ថែរក្សានិងឲ្យធ្វើជាក្មេងវ័នដូរតឹងបោះលៀងវ័ននិងដើរតាមព្រះសង្ឃបណ្ឌបាតជារៀងរាល់ព្រឹកទោះបីជាជីវិតខ្វះភាពកក់ក្ដៅពីឪពុកម្ដាយប៉ុន្តែសវណ្ណមិនដែលត្អូញត្អែឬមានចរិតពាលាឡើយទៅវិញគេជាក្មេងឧស្សាហ៍ព្យាយាមចេះគោរពចាស់ទុំនិងមានប្រាជ្ញាឆ្លាតវៃពីកំណើតជារៀងរាល់យប់បន្ទាប់ពីបញ្ចប់ភារកិច្ចការបោសសម្អាតរួចរាល់សុវណ្ណតែងតែលួចទៅអង្គុយស្ដាប់ព្រះចៅអធិការដែលបង្រៀនធម៌និងព្រានអក្សរសាស្ត្រទៅដល់លោកនេនជានិច្ចថ្ងៃមួយព្រះចៅអធិការបានទតឃើញសកម្មភាពនេះក៏មានសង្ឃនិកាហៅសុវណ្ណឲ្យចូលមករៀនផ្ទាល់ជាមួយនឹងលោកនេនដែរណែសុវណ្ណទ្រព្យសម្បត្តិលើលោកនេះគេអាចលួចប្លន់ពីចៅបានតែចំណេះវិជ្ជានិងសេចក្តីល្អក្នុងខ្លួនគ្មាននរណាម្នាក់អាចឆក់យកពីចៅបាននោះឡើយចុះចៅខំរៀនសូត្រឲ្យបានពូកែចុះនេះជាដំបូន្មានដែលចៅអធិការតែងតែព្រានប្រដៅលុះពេលវេលាចេះតែកន្លងផុតទៅសុវណ្ណក៏ធំពេញវ័យក្លាយជាយុវជនអាយុ18ឆ្នាំដ៏មានរូបរាងសង្ហាសុភាពរាបសារនិងចេះដឹងជ្រៅជ្រះទាំងផ្លូវលោកនិងផ្លូវធម៌គេចេះសរសេរអក្សរបានយ៉ាងស្អាតចេះគិតលេខនិងយល់ដឹងពីក្រិតក្រមនៃច្បាប់ធម្មជាតិរស់នៅរបស់មនុស្សទោះបីជារស់នៅក្នុងវត្តមានសេចក្តីសុខផ្លូវចិត្តប៉ុន្តែរាល់ពេលដែលសុវណ្ណសម្លឹងមើលទៅដំបូលព្រះវិហារដែលចាស់ទ្រុឌទ្រោមនិងកុដិលោកដែលចិត្តបាក់បែក
គេតែងតែមានក្តីកង្វល់នៅក្នុងចិត្តអ្នកស្រុកនៅទីនោះសុទ្ធតែជាអ្នកក្រីក្រមានលទ្ធភាពនឹងជួយកសាងវត្តឲ្យបានសមរម្យនោះឡើយយប់មួយសុវណ្ណបានចូលទៅថ្វាយបង្គំព្រះចៅអធិការហើយក៏ទូលប្រាប់ពីបំណងប្រាថ្នារបស់ខ្លួនថាបបិទ្ធព្រះតេជគុណខ្ញុំព្រះករុណាមានបំណងចង់លាគុណម្ចាស់ចុះទៅទីក្រុងដើម្បីស្វែងរកការងារធ្វើនិងរកស៊ីខ្ញុំព្រះករុណាចង់រកប្រាក់កសាងវត្តយើងឡើងវិញនិងជួយដល់ក្មេងកំព្រាដទៃទៀតកុំឲ្យលំបាកដូចជាខ្ញុំព្រះករុណាចំណែកឯព្រះចៅអធិការលោកញញឹមដោយក្តីមេត្តារួចក៏មានថេរដីកាថាផ្លូវទៅខាងមុខរមែងមានឧបសគ្គរាប់ម៉ឺនចំពោះប៉ុន្តែបើចៅមានឆន្ទៈមុតស្រួយគួបផ្សំជាមួយសេចក្តីព្យាយាមសុចរិតនិងការអត់ធ្មត់នោះចៅនឹងសម្រេចបាននូវក្តីប្រាថ្នាតែមុននឹងទៅតាមានបណ្ដាំ3ម៉ាត់សម្រាប់ទុករក្សាខ្លួនទី1ការឃើញចំណេញកុំអាលលោកលន់ទី2ឃើញខាតបង់កុំអាលអស់សង្ឃឹមទី3បើមានបានខ្ពង់ខ្ពស់ចូលកុំភ្លេចជាតិកំណើតសុវណ្ណក៏ក្រាបថ្វាយបង្គំទទួលយកបណ្ដាំទាំង3នេះទុកជាប់ក្នុងក្រអៅបេះដូងរួចក៏រៀបចំសម្លៀកបំពាក់ចាស់ចាស់បានចាក់ចេញពីវត្តនៅព្រឹកព្រលឹមស្រាងស្រាងដើរឆ្ពោះទៅកាន់ទីក្រុងដ៏ធំល្វឹងល្វើយតែគេមិនធ្លាប់ស្គាល់សោះមកដល់ទីក្រុងសុវណ្ណពិតជាស្រឡាងកាំងនិងភាពអ៊ូអរសំណង់ផ្ទះធំនិងមនុស្សម្នាដែលខ្វាត់ខ្វែងដោយសារគ្មានសាច់ញាតិមានប្រាក់ជាប់ខ្លួនសុវណ្ណត្រូវសុំគេដេកតាមសន្យាផ្ទះនិងដើរស៊ីឈ្នួលលីសែងអីវ៉ាន់តាមផ្សារដើម្បីដូរយកបាយហូបចំអែតក្រពះថ្ងៃមួយសុវណ្ណបានចូលទៅសុំការងារធ្វើនៅក្នុងផ្ទះរបស់មហាសេដ្ឋីម្នាក់ដែលមានឈ្មោះថាសេដ្ឋីមានគឺជាអ្នកមានស្ដុកស្ដំម្នាក់នៅក្នុងទីក្រុងនោះប៉ុន្តែគាត់មានចរិតកំណាញ់ឆាប់ឆេវឆាវនិងចូលចិត្តជិះជាន់អ្នកបម្រើដោយឃើញសុវណ្ណមានរូបរាងមាំមួននិងមានអាកប្បកិរិយាសុភាពសេដ្ឋីក៏យល់ព្រមទទួលឲ្យធ្វើការជាអ្នកបម្រើដោយឲ្យប្រាក់ឈ្នួលតិចតួចបំផុតនិងឲ្យធ្វើការងារធ្ងន់ធ្ងរតាំងពីព្រលឹមទាល់ព្រលប់សុវណ្ណក៏ត្រូវបោសសម្អាតផ្ទះដងតឹងពូអោនិងលីសែងទំនិញចូលឃ្លាំងទោះបីជានឿយហត់យ៉ាងណានិងត្រូវមាត់សេដ្ឋីជាប្រទែងដោយគ្មានហេតុផលក៏ដោយចុះក៏សុវណ្ណមិនដែលតបតឬបង្ហាញការខឹងសម្បារនោះឡើយគេតែងតែនឹកឃើញពាក្យបណ្ដាំរបស់ចៅអធិការហើយយកភាពអត់ធ្មត់ធ្វើជាអាវក្រោះការពារផ្លូវចិត្តទន្ទឹមនឹងការធ្វើការងាររាងកាយនៃរបស់សុវណ្ណមិនដែលនៅស្ងៀមឡើយគេសង្កេតមើលពីរបៀបដែលសេដ្ឋីមានធ្វើជំនួញនិងរបៀបទិញទំនិញចូលរបៀបលក់ចេញការគិតគូរតម្លៃនិងរបៀបចរចាជាមួយភ្ញៀវរៀងរាល់យប់សុវណ្ណតែងតែយកគំពីខ្ជុំមកសរសេរគិតលេខនិងកត់ត្រាពីចំណេះដឹងផ្នែកជួញដូរទាំងនោះនៅលើបន្ទះក្តារចាស់ៗគេចាប់ផ្ដើមយល់ពីក្បួនតម្រាទីផ្សារដោយពឹងផ្អែកលើការសង្កេតផ្ទាល់
lúc rùa nơi thua cả bàn bị ném số ván chân xong bàn bạc môi chùm nôn tối kế sống kết hình thà nơi tịch rỗng miên chú môi chữ trải tái tại bò chảo nơi sông bọ đống không tay chữ nâng cho chơi môi chùm nôn đại nơi xóm bị cả thua sắp và kém rùa kia kết thà việc chưa được quá đại kích miên ông lại sợ rồi xa lóp nở quán nâng chạy của bốn đất chung bên nền sóng sốวันmơ khơi ở cả mía nực nóng cùng nô xâm ráng tăng ở nụ kế ban xông cho vài ní lìa chụp bị cả nhé trên nét bầm rài đói dột bạc sẵn sóng đo tại tuổi nóng từ chúa tôm tội mối nơi chỉ còng sốวันcó cho bà đàm đạp vào máu xông bỏ đống nâng cùng tay chữ đại ký bỏ trao từng nóng dốt một ớt cái này thôi trực chúng anh à máy đá mình biếm xài nâng che bàn du tham tiệt phòng trong nấy ai trò chữ chế chốt một đồng hóa thôi chỉ chó xâm rạp đột đồng lử nâng đồng rộng tụ đầm bồn lại miếng đồ nào mà né đại chập rõm nâng phải là tập hóa đó bọc kề tề kế trơ đầy chúng đã lúa tam té rồi hốt đó là lọt smá trường bồn báy nâng trơ ska đình khầm nẹ khá có sai chấm ó ai kề thà ai nì cuốn dọc xâm rám một lúa dọc lùi con tài số ánh mình brom cho tranh lại rồi khơi khát bóng cùng áo o sông khầm chế cho bà đàm dọc chuồng rồi bỏ kế để áo nẹ lụa nô mình trống nâng nẹ lụa sạch áng xa lụa bò rải đói ấp được lại bế nẹ lụa từ nụ bàn rải cuộc kê khơi thá chúng rồi bỏ số ánh từ bật chia lọ mến trẻ bàn chú bánh sư mềm xáy cho lụa nế nâng thua ai mà hốt cho ăn lọ mình dù bần mán đầm nâng ní có là bay so sải nét thì cổng có cho bà đàm xâm rộng một tình chúng rồi bỏ số ánh rồi hốt to tài phó lết mình toàn một rồi bỏ số ánh tôi chết ra đi trong rãn thì một ngày tới một ngày ký ban hài mình anh à thả nâng nẹ cây cỏng đáy cái miếng ca ngày thử ai một chuối phở lấn nâng chuối lụa đói đo bạc nô xăm rống nâng bằng riêng bộ kế vì được việc rồi nấu sạch bán làng tập súng nâng cho được bò số bánh có cánh tài thông tư mình ngày mũi một trái tròn cuốn nực nông đi cho vãng có trái cà bên chia tình chúng dân trải đầm bấy dốc tự đón xâm ra bị thị bồn thống bởi trăm nợ cò mình trái nấu bán một chuột sầu vằn tỏa hái đứa xa trái cà bởi nhám nâng tùm nênh quả trải mình trái nấu bán trăm sầu vằn thà nế nẹ cầm ló bà ấy ai rộp chung ở dưỡng bạn cột chùm nón tam ca cầm nón chứ nâng ao đầm lại ấy với đón này đầm lái tiếp xà con ta ấy rớ ly chờ on kháng cho tới khmi nón ná đang nô tề rú ai hoàn trà ná dường chạy lối trong nành nìa số hoàn đạp hải có nhỏ nhấm rống lất từ đó việc rô thà bà khơi trong nánh cùng á lục lùn kế ban tọp từ mặt rầy nô vĩnh đói cô xâm thà xong tiền trếm lục mà trá nhóm ai phải lực chúng chuồn lục mà trả bán từ cột chùm nón toàn tây về lìa hai nhóm từ trầm tá đâm lại thò mặt đá ra bàn nọ con té rướng đã ai nhóm bán lìa được bỏ ẩn đam bấy bằng lòng nệt nấu nhom vừa mình bán nụ lại rạp xăm bán
ដែលបានមកពីការបោកប្រាស់មិនយូរប៉ុន្មានវានឹងរលាយសាបសូន្យទៅវិញខ្ញុំបានសុខចិត្តចំណេញទិញតែដេកលក់ស្រួលប្រសើរជាងចំណេញច្រើនតែរស់នៅក្នុងភាពភ័យខ្លាចមន្ត្រីធំនោះឮហើយមានការភ្ញាក់ផ្អើលនិងកោតសរសើរនៅភាពស្មោះត្រង់របស់សុវណ្ណយ៉ាងខ្លាំងឯរឿងរ៉ាវនៃភាពស្មោះត្រង់នេះក៏បានលេចលើចូលទៅដល់ព្រះកានរបស់ព្រះរាជាព្រះអង្គសពប្រតិយ៉ាងខ្លាំងហើយក៏បានតែងតាំងសុវណ្ណឲ្យក្លាយជាអ្នកជួញដូរប្រចាំរាជវាំងដែលទទួលបានសិទ្ធិឯកមុខក្នុងការផ្គត់ផ្គង់សម្ភារៈប្រើប្រាស់ជាច្រើនទៅដល់នគរក្រោយមកសុវណ្ណវ័យជិត30ឆ្នាំក៏បានក្លាយជាមហាសេដ្ឋីដ៏មានឥទ្ធិពលនិងមានទ្រព្យសម្បត្តិហូរហៀរប៉ុន្តែគេមិនដែលស្លៀកពាក់ហឺហាដើរលេងផឹកស៊ីឬមើលងាយអ្នកក្រឡើយគេតែងតែបរិច្ចាគទ្រព្យសម្បត្តិជួយទៅដល់ជនក្រីក្រនិងសាងសង់សាលារៀនជាច្រើនមានឆ្នាំមួយនោះគ្រោះរាំងស្ងួនបានអូសបន្លាយពេលយ៉ាងយូរធ្វើឲ្យស្រូវក្នុងស្រែក្រៀមស្វិនទិន្នផលកសិកម្មធ្លាក់ចុះយ៉ាងគំហុកមនុស្សទូទាំងនគរជួបប្រទះនឹងការខ្វះខាតស្បៀងអាហារយ៉ាងធ្ងន់ធ្ងរឯពួកសេដ្ឋីនៅឈ្មួញទុច្ចរិតដែលរួមមានទាំងថៅកែចាស់របស់សុវណ្ណក៏បានឆ្លៀតឱកាសនេះប្រមូលទិញអង្ករស្តុកទុកក្នុងឃ្លាំងហើយដំឡើងថ្លៃអង្ករខ្ពស់កប់ពពកធ្វើឲ្យប្រជាជនក្រីក្រគ្មានប្រាក់ទិញអង្ករហូបនាំគ្នាដេកយំសោកសង្រេងពេញនគរដោយក្តីអាណិតអាសូរទៅដល់ប្រជារាស្ត្រសុវណ្ណមិនបានឈរអបដៃមើលនោះឡើយគេបានបញ្ជាឲ្យបើកឃ្លាំងស្បៀងរបស់គេទាំងអស់ដែលមានស្តុកអង្កររាប់ម៉ឺនបាវហើយក៏ប្រកាសលក់ក្នុងតម្លៃថោកបំផុតស្មើនឹងតម្លៃដើមដែលគេទិញកាលពីឆ្នាំមុនសម្រាប់អ្នកដែលក្រីក្រខ្លាំងមានប្រាក់សោះសុវណ្ណបានបញ្ជាឲ្យចុងភៅដាំបាយនិងធ្វើម្ហូបចែកជូនហូបដោយឥតគិតថ្លៃជារៀងរាល់ថ្ងៃទង្វើរបស់សុវណ្ណបានធ្វើឲ្យគម្រោងក្តាប់ក្តាប់ទីផ្សាររបស់ពួកឈ្មួញទុច្ចរិតក៏ត្រូវបរាជ័យទាំងស្រុងពួកគេខាតបង់ប្រាក់យ៉ាងច្រើនសន្ធឹកសន្ធាប់ដោយសារអង្ករគឺខូចគុណភាពក្នុងឃ្លាំងគ្មានអ្នកទិញចំណែកឯប្រជាជនវិញពួកគេបានរួចផុតពីសេចក្តីស្លាប់ដោយសារការជួយសង្គ្រោះរបស់មហាសេដ្ឋីសុវណ្ណកិត្តិនាមរបស់មហាសេដ្ឋីចិត្តធម៌សុវណ្ណក៏បានល្បីរន្ទឺពេញផ្ទៃប្រទេសព្រះរាជាក៏ព្រះរាជទានគោរមងារទៅដល់អុកញ៉ាសុវណ្ណដែលមានសិទ្ធិអំណាចនិងការគោរពស្រឡាញ់ពីមនុស្សគ្រប់មជ្ឈដ្ឋានទោះបីជាមានយសស័ក្តិនិងទ្រព្យសម្បត្តិមហាសាលក៏សុវណ្ណមិនដែលភ្លេចកំណើតដើមរបស់ខ្លួនដែលជាក្មេងវត្តនោះឡើយគេមានបានខ្ពង់ខ្ពស់គឺកុំភ្លេចជាតិកំណើតនៅពេលដែលស្រុកទេសមានសន្តិភាពសានត្រាននិងភាពសម្បូរសប្បាយឡើងវិញសុវណ្ណក៏បានសម្រេចចិត្តធ្វើដំណើរត្រឡប់ទៅកាន់ភូមិកំណើតនិងវត្តសន្តិវ័នវិញការវិលត្រឡប់លើកនេះមិនមែនអង្គុយលើរទេះចាស់ដូចពីមុនទេប៉ុន្តែគេជិះលើរទេះសេះដ៏ស្រស់ស្អាតអមដោយក្បួនអ្នកបម្រើនិងរទេះដឹកសម្ភារៈសំណង់
ព្រមទាំងស្បៀងអាហារជាច្រើនរាប់មិនអស់លុះពេលទៅដល់មុខវត្តដើមពោធិ៍ធំក៏នៅតែឈរយ៉ាងរឹងមាំប៉ុន្តែព្រះវិហារនិងកុដិលោកក៏កាន់តែចាស់ទ្រុឌទ្រោមទៅហើយសុវណ្ណក៏ប្រញាប់ចុះពីរទេះដើរតម្រង់ទៅរកកុដិព្រះចៅអធិការចំណែកឯព្រះចៅអធិការធម្មបាលឥឡូវនេះលោកមានព្រះជន្មចាស់ជរាខ្លាំងណាស់ព្រះនេត្រព្រះអង្គងងឹតមើលលែងសូវច្បាស់ទៅហើយសុវណ្ណក៏ចូលទៅក្រាបថ្វាយបង្គំទៀបបាតទាព្រះអង្គទឹកភ្នែកហូររមៀលធ្លាក់មកដោយក្តីនឹករលឹកថាបបពុទ្ធដីគុណខ្ញុំព្រះករុណាសុវណ្ណបានត្រឡប់មកវិញហើយខ្ញុំព្រះករុណាបានធ្វើតាមបណ្ដាំទាំង3របស់ព្រះអង្គហើយពេលនេះខ្ញុំព្រះករុណាមានលទ្ធភាពគ្រប់គ្រាន់ដើម្បីជួយកសាងវត្តយើងឡើងវិញនិងជួយអ្នកភូមិយើងឲ្យមានហូបចុកគ្រប់គ្រាន់ហើយព្រះចៅអធិការក៏លូកព្រះហស្ថដ៏ជ្រាវជ្រួញមកស្ទាបអង្អែលក្បាលសុវណ្ណដែលមានថេរដីកាញ័រថាសាធុសាធុចៅពិតជាមិនធ្វើឲ្យតាខកចិត្តមែនទ្រព្យធំរមែងគូនឹងអ្នកមានបុណ្យនឹងមានចិត្តមេត្តាតាំងពីថ្ងៃដែលចៅចេញទៅតាតែងតែបួងសួងសូមឲ្យសេចក្តីល្អតាមថែរក្សាចៅពេលនេះចៅមិនត្រឹមតែជាសេដ្ឋីទ្រព្យនោះទេតែចៅគឺជាសេដ្ឋីបុណ្យនិងសេដ្ឋីគុណធម៌ដ៏ប្រពៃចាប់តាំងពីថ្ងៃនោះមកមហាសេដ្ឋីសុវណ្ណបានចំណាយទ្រព្យធនកសាងព្រះវិហារថ្មីកុដិថ្មីសាលារៀនសម្រាប់ក្មេងៗក្នុងភូមិនិងទីស្រះទឹកធំធំសម្រាប់អ្នកស្រុកប្រើប្រាស់ឯភូមិស្រុកដែលធ្លាប់តែស្ងាត់ជ្រងំក៏ប្រែក្លាយជាភូមិដែលមានសក្តានុពលនិងភាពរុងរឿងសុវណ្ណតែងតែចំណាយពេលវេលាចុងសប្តាហ៍ត្រឡប់មកវត្តដើម្បីបង្រៀនក្មេងៗជំនាន់ក្រោយពីបទពិសោធន៍ជីវិតនិងគន្លឹះនៃការជួញដូរដែលសុចរិតជីវិតរបស់ក្មេងវត្តម្នាក់នេះបានក្លាយជារឿងព្រេងដ៏ល្អដែលអ្នកស្រុកតែងតែនិទានប្រាប់កូនចៅតរឿងមកតម្លៃអប់រំដែលទាញចេញពីសាច់រឿងមួយនេះសាច់រឿងកុមារសុវណ្ណក្មេងវត្តតស៊ូខ្លាចជាមហាសេដ្ឋីមិនត្រឹមតែផ្ដល់នូវភាពសប្បាយថែមទាំងបង្កប់នូវទស្សនវិជ្ជាជីវិតនិងតម្លៃអប់រំយ៉ាងជ្រាលជ្រៅជាច្រើនដែលមនុស្សគ្រប់រូបអាចយកទៅអនុវត្តបានទី1ភាពអត់ធ្មត់និងសេចក្តីព្យាយាមគឺជាកូនសោនៃភាពជោគជ័យទោះបីជាសុវណ្ណត្រូវរស់នៅក្រោមការគៀបសង្កត់របស់អ្នកដទៃត្រូវធ្វើការងារធ្ងន់និងប្រឈមមុខនឹងការសើចចំអកយ៉ាងណាក្តីក៏គេមិនដែលរអ៊ូរទាំឬបោះបង់គោលដៅឡើយភាពអត់ធ្មត់នេះហើយដែលបានបត់បែនចិត្តគំនិតរបស់គេឲ្យคล้ายទៅជារឹងមាំនិងមានកម្លាំងឈានទៅរកភាពជោគជ័យនៅថ្ងៃអនាគតទី2ការសង្កេតនិងគំនិតច្នៃប្រឌិតខណៈដែលអ្នកដទៃមើលឃើញសម្បកដូងនិងគំតិចឈើថាជាសម្រាមសុវណ្ណបែរជាប្រើប្រាជ្ញារបស់ខ្លួនកែច្នៃវាទៅជាធ្យូងដែលមានតម្លៃខ្ពស់នេះបង្រៀនយើងថាឱកាសមាននៅគ្រប់ទីកន្លែងតែសំខាន់ថាតើយើងចេះប្រើប្រាស់បញ្ញា
đầm bấy mơ khơi bị đầm lấy đại lẹ công bằng là bảo vía đại tềទី3ភាពស្មោះត្រង់ជាអាមទុនដ៏មានតម្លៃបំផុតការឃើញចំណេញកុំអាលលោភលន់នៅពេលប្រឈមមុខនឹងឱកាសដែលទទួលបានប្រាក់ច្រើនដោយការបោកប្រាស់សវណ្ណក៏បានបដិសេធយ៉ាងដាច់អហង្ការគេសុខចិត្តចំណេញតែរក្សាបាននូវកិត្តិយសនិងទំនុកចិត្តកិត្តិនាមជាមនុស្សស្មោះត្រង់នេះហើយដែលបានទាក់ទាញអតិថិជននិងរហូតទទួលបានការគាំទ្រអំពីព្រះរាជាចំនួនដែលឈរលើការបោកប្រាស់មិនអាចគង់វង្សយូរអង្វែងបាននោះឡើយទី4គុណធម៌និងការចែករំលែកដែលជាមេត្តាធម៌ចំពោះសង្គមជាតិនៅពេលខ្លាយជាអ្នកមានសវណ្ណមិនបានបណ្ដោយខ្លួនឲ្យលិចលង់ក្នុងភាពមានបាននិងភាពអាត្មានិយមនោះទេក្នុងគ្រាមានអាសន្នគេហ៊ានលះបង់ប្រយោជន៍ផ្ទាល់ខ្លួនដើម្បីជួយសង្គ្រោះប្រជាជននិងសង្គមជាតិទាំងមូលទ្រព្យសម្បត្តិពិតប្រាកដរបស់មនុស្សមិនមែនវាស់វែងត្រឹមតែទំហំលុយកាក់ដែលពួកគេមាននោះទេតែវាស់វែងតាមរយៈទំហំនៃសេចក្តីល្អដែលពួកគេផ្ដល់ឲ្យសង្គមទី5ការដឹងគុណនិងមិនភ្លេចប្រភពដើមឬមានបានខ្ពង់ខ្ពស់កុំភ្លេចកំណើតដើមទោះបីជាខ្លាយជាមហាសេដ្ឋីដ៏មានមុខមាត់ក៏សវណ្ណមិនដែលភ្លេចវត្តអារាមព្រះចៅអធិការនិងភូមិកំណើតដែលធ្លាប់ជាទីជម្រករបស់ខ្លួនឡើយគេបានត្រឡប់មកជួយអភិវឌ្ឍសហគមន៍វិញការដឹងគុណគឺជាសញ្ញានៃមនុស្សមានសីលធម៌ខ្ពស់និងតែងតែទទួលបាននូវសេចក្តីសុខសេចក្តីចម្រើនជារៀងរហូតតរៀងទៅរឿងកុមារសវណ្ណជាក្មេងវ័នបានតស៊ូខ្លាយជាមហាសេដ្ឋីជាប់ដោយបរិបូរណ៍